ស្តីបងប្អូនអរគ្នាបាទបងប្អូនដែលត្រូវការប្រភេទរថយន្តគៀពីកន្តោអេសឥឡូវនេះយើងមានស្តុកហើយបងប្អូនណាយើងមានស្តុកគ្រប់ពណ៌បងប្អូនណាមានពណ៌សពណ៌ខ្មៅពណ៌ដោះគោហើយនិងពណ៌ស្លែបងប្អូនណាបាទហើយនេះជាប្រភេទជាគៀងសេរីថ្មីបាទប្រភេទគុជមួយគ្រាប់បងប្អូនបាទហើយឡាននេះគឺជាប្រភេទឡានឆ្នាំ2026បាទកញ្ចក់អីប្រភេទកញ្ចក់ក្តោបអូតូបាទហើយផ្នែកខាងក្នុងបងប្អូនទទួលបាន option ជាច្រើនបាទមានដូចជាបាទកញ្ចក់អូតូខាងតកង់បាទ volume ដៃចង្កូតកុងទ័រវាប្រភេទ digital ណាបងប្អូនណាបាទហើយសម្រាប់អេក្រង់8អ៊ីងជាងយើងអាចប្រើ Apple CarPlay មានកាមេរ៉ាក្រោយបងប្អូនណាបាទជាប្រភេទកាមេរ៉ារេតាមចង្កូតមាន sensor អីហ្នឹងបងប្អូនណាបាទពូកជាប្រភេទពូកຂະຫນាត់សេរីថ្មីស្អាតមែនទែនឡាយពណ៌បងប្អូនបាទមានកន្លែងកៃដៃកន្លែងសាក់ទូរស័ព្ទ Type C ក៏មានដែរបងប្អូនណាបាទអញ្ចឹងបងប្អូនដែលត្រូវការប្រភេទរថយន្តនេះអាចធ្វើការតាក់ទងបានទិញឥឡូវនេះពួកយើងធានាជូនបងប្អូនរយៈពេល5ឆ្នាំបងប្អូនណាហើយនឹងថែមប្ដូរប្រេងម៉ាស៊ីនរយៈពេល2ឆ្នាំឬក៏4ដងថែមទៀតផងបងប្អូនណាបាទអញ្ចឹងផ្នែកខាងក្រោយមើលទៅស្អាតណាបងប្អូនណាគៀពីកន្តោ S នេះបាទស្អាតមែនតើបាទអញ្ចឹងរថយន្តនេះគឺយើងនាំចូលពីក្រុមហ៊ុនគៀផ្ទាល់បាទអញ្ចឹងណាបាទអញ្ចឹងបងប្អូនទិញទៅមានការធានាត្រឹមត្រូវបងប្អូនបាទហើយនេះកាមេរ៉ាក្រោយនេះ sensor ចំនួន3គ្រាប់ចំនួនក្នុងការចូលចតបាទផ្នែកខាងក្រោយយើងដាក់អីវ៉ាន់បានសមរម្យបងប្អូនណាដាក់អីវ៉ាន់បានច្រើនបាទមិនតូចទេប៉ុណ្នេះបងប្អូនណាមកល្មមបងប្អូននេះដាក់អីវ៉ាន់វ៉ាលីបានអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការភេទរថយន្តនេះអាចធ្វើការមកមើលផ្ទាល់បានបងប្អូនត្រូវការភ្លាមបានភ្លាមបងប្អូនណាអត់ត្រូវការកក់ទេបាទដោយសារយើងមានកពណ៌អញ្ចឹងខ្ញុំបញ្ជាក់ពណ៌ជូនបងប្អូនអស់គ្នាមានពណ៌សពណ៌ខ្មៅពណ៌ស្លែទីបងប្អូនពណ៌ស្លែនេះហើយនិងពណ៌ដោះគោហើយសម្រាប់ការរំលោះបងប្អូនអាចធ្វើការចូលរួមមុនអត់ត្រូវការចូលរួមក៏បានបាទចូលរួមរំលោះសុទ្ធក៏បានដែររំលោះសុទ្ធមួយខែបង200ជាងបាទដាក់ឈ្មោះកាត់គ្រីបងប្អូនតែម្ដងបាទចឹងបងប្អូនដែលមានតម្រូវការតាក់ទងផ្ទាល់បងប្អូនណាបាទអរគុណច្រើនបងប្អូនអរគ្នា។